អ្នកដែលផ្ដល់ឲ្យខ្ញុំមានដល់ថ្ងៃរាល់ថ្ងៃនេះគឺជួយលោកញ៉ាសេនធននេះគាត់ផ្ដល់ឱកាសឲ្យខ្ញុំបានកាន់ក្លឹបចលនាយុវជនកម្ពុជា157គុណខ្មែរអមអាការបើកក្លឹបនេះជាបំណងប្រាថ្នារបស់ខ្ញុំចង់ទេខ្ញុំស្រឡាញ់យូរតែខ្ញុំអត់លទ្ធភាពហើយការបើកក្លឹបនេះក៏អរគុណដល់លោកកញ្ញាសេនធនអ្នកដែលផ្ដល់ឲ្យខ្ញុំមានដល់ថ្ងៃរាល់ថ្ងៃនេះគឺជួយលោកញ៉ាសេនធននេះគាត់ផ្ដល់ឱកាសឲ្យខ្ញុំបានកាន់ក្លឹបចលនាយុវជនកម្ពុជា157គុណខ្មែរអឺតាំងពីឆ្នាំដូចចុងឆ្នាំ2008ដល់ឆ្នាំ2018ក៏ផ្ដល់ឱកាសខ្ញុំកាន់ទៅខ្ញុំក៏ចាប់ដើមមានឱកាសធ្វើរហូតបានខ្ញុំចាប់ដើមចេញពីគាត់ទៅបានខ្ញុំចាប់ដើមធ្វើខ្លួនឯងចាប់ដើមតែឱកាសនេះគឺជាឱកាសដែលគាត់ផ្ដល់ឲ្យដើម្បីខ្ញុំបង្ហាញស្នាដៃបង្ហាញពីឆន្ទៈដើម្បីតែខ្ញុំធ្វើឲ្យខ្ញុំបដោះក្មេងពិតប្រាកដហ្នឹងហើយខ្ញុំក៏បានផ្លែផ្កាមកដល់ថ្ងៃទៅបាទ